បាទសាធុវត្ថុសូមជញ្ញិតយមពុទ្ធសាស្ត្រជ្រះថ្លាស្ដាប់ការបញ្ញត្តិពធដោយសេចក្តីគោរពគ្រប់គ្នាបាទណាសូមអនុមោទនីជាបឋមខ្ញុំកណ្ដាសូមនមស្ការថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារបស់ខ្ពងខ្ពស់សពសពការទាំងពួងសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសម្រាប់ពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ក្នុងបន្ទប់សិក្សាបឋមញាតិញោមនៅក្រុងព្រះសិបិនក្រុងកាមេរ៉ាហើយនឹងសម្រាប់ពោញាតិញោមពុទ្ធបរិស័ទស្ដាប់បឋមណាតាមការឡាយគ្រប់គ្រប់គ្នាផងដែរទាំងពុទ្ធបរិស័ទនៅប្រទេសអូស្ត្រាលីកម្ពុជានិងនៅសហរដ្ឋអាមេរិកបាទដែលមានប្រកដីចូលមកស្ដាប់ពធជារៀងរាល់ថ្ងៃបាទស្មើនឹង6:49នាទីយប់ហើយនៅទីក្រុងព្រីស្បិន7:49នាទីយប់នៅទីក្រុងខេនបារ៉ាហើយនៅប្រទេសកម្ពុជាស្មើនេះម៉ោង3:49នាទីល្ងាចបាទកម្មវិធីសិក្សាបឋមនៅក្នុងកម្ពីណាអង្គុត្រនិកាយទសកនិបាតនៅក្នុងបឋមយាមនៃរាត្រីនេះស្ថិតនៅក្នុងថ្ងៃ4រោចនៃខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃអង្គារទី23ខែវិច្ឆិកាឆ្នាំ2021បងបន្តបន្តទៅខ្ញុំប្រកាសណាធម៌ភាពនឹងបានអរថនេបានបញ្យលបឋមនៅក្នុងប្រសូតទាំងឡាយដែលញាតិញោមបានអាននៅក្នុងរាត្រីនេះបងណាយើងសិក្សានៅក្នុងគម្ពីរអង្គុត្រនិកាយទសកនិបាត3:50 ក្នុង3:50គឺមានប្រសូតចំនួន100ប្រសូតបងហើយប្រសូតក៏មានអត្តន័យវែងវែងគួរសមដែរ400តពោជាង100ប្រសូតហ្នឹងបងហើយញាតិញោមអានមកនៅក្នុងរាត្រីនេះគឺចូលមកនៅក្នុងមហាវគ្គទី3ដែលមាន10ប្រសូតហើយប្រសូតទី1គឺសៃហសូតទី2អធិមុតតិសូតទី3កាយសូតទី4មហាជនតសូតទី5កសេណសូតទី6កាលីសូតទី7បឋមបញ្ហាសូតទី8ទុតិយបញ្ហាសូតទី9បឋមកោសលសូតទី10ទុតិយកោសលសូតក្នុងប្រសូតទាំង10នៅក្នុងមហាវគ្គណាការអានការពីរាត្រីមុននោះគឺអានបាន4ប្រសូតហើយខ្ញុំកណ្ដាអាត្មាភាពបានពន្យល់អស់ហើយបងណាសៃហសូតអានពីសព្ទាមុនអធិមុតតិសូតកាយសូតនៅមហាជនតសូតអានពីរាត្រីម្សិលមិញបានពន្យល់អស់ហើយចឹងរាត្រីនេះញាតិញោមអានបាន3ប្រសូតបាទគឺអាននៅក្នុងកសេណសូតទី5ទី6កាលីសូតទី7បឋមមហាបញ្ហាសូតនឹងគឺអានបាន3ប្រសូតបងណាហើយបន្តទៅខ្ញុំនៅថ្មបញ្យលនៅក្នុងប្រសូតទី5កសេណសូតបងណាបេដកលេខ48ទំព័រ102បងណាកសេណសូតហើយនៅក្នុងណា
ព្រះសូត្រនេះគឺសំដែងអំពីកសិណ្ឌទាំង10សំដែងពីកសិណ្ឌទាំង10ដែលណាជាការសំដែងទៅតាមអធិស្ឋានរបស់សាវកណាដែលតាមអធិស្ឋានរបស់សាវកបងក្នុងសេចក្តីខាងដើមព្រះសម្មាសម្ពុទ្ធបានត្រាស់ថាមរៀតវិខុទាំងឡាយកសិណ្ឌាយតនៈនេះមាន10ប្រការកសិណ្ឌាយតនៈ10ប្រការតើអ្វីខ្លះគឺបុគ្គលពួកខ្លះដឹងនៅបថវីកសិណ្ឌទាំងខាងលើខាងក្រោមទៅតឹងมันមានគូมันមានប្រមាណអាហ្នឹងគឺទី1ប៉ុណ្ណាបថវីកសិណ្ឌបងទី2បុគ្គលពួក1ដឹងនៅអបោកសិណ្ឌណាដូចគ្នាអញ្ចឹងគឺថាខាងលើខាងក្រោមយើងខាងទៅតឹងអីចឹងទៅទី3បុគ្គលដែលដឹងនៅទេជោកសិណ្ឌណារឹបចំនួនសិនទៅទី4គឺវាយោកសិណ្ឌគឺខ្យល់ប៉ុណ្ណាហើយទី5គឺនីលកសិណ្ឌនីលកសិណ្ឌគឺពួកខៀវបងទី6គឺបៃតកសិណ្ឌពួកលឿងណាទី7គឺលោហិតកសិណ្ឌពួកក្រហមទី8អោទិតកសិណ្ឌគឺពួកសបងកសិណ្ឌពួកសទី9គឺអាកាសកសិណ្ឌណាអាកាសទី10បានដល់អលោកកសិណ្ឌណាអលោកកសិណ្ឌតែក្នុងទីនេះគឺលោកសំដែងអំពីវិញ្ញាណកសិណ្ឌវិញ្ញាណកសិណ្ឌបងមិនប្រើពាក្យអលោកកសិណ្ឌទេអញ្ចឹងទី10ហ្នឹងគឺលោកនិយាយអំពីអាវិញ្ញាណកសិណ្ឌវិញណាតាមពិតកសិណ្ឌ10ហ្នឹងត្រូវប្រើពាក្យអលោកកសិណ្ឌមិនត្រូវបងអលោកកគឺពលឺណាណាប៉ុន្តែក្នុងទីនេះលោកអត់រាប់យកអលោកកទេលោករាប់យកវិញ្ញាណកសិណ្ឌទៅវិញណាណានៅក្នុងព្រះសូត្រទី5នេះកសិណាសូត្រខ្ញុំនៅអាត្មាសូមពន្យល់ខ្លីៗទេមិនជាណាពិសដាទេព្រោះនៅក្នុងព្រះសូត្រនេះគឺខ្លីណាស់តែប្រតិកថាក៏លោកពន្យល់ខ្លីដែរទេកសិណៈហ្នឹងបើយើងប្រែតាមព្រះតកថាលោកប្រើពាក្យថាកសិណៈប្រែឬក៏ប្រោះអត្ថាទាំងអស់តែបើយើងនិយាយនៅក្នុងព្រះវិធម្មវិញកសិណហ្នឹងគឺនិយាយអំពីការកំណត់យកនៅអារម្មណ៍ទាំង10ណាមួយមកធ្វើជានិមិត្តមកធ្វើជាកសិណមកធ្វើជាអារម្មណ៍ណាមកធ្វើជាអារម្មណ៍យើងហៅថាកសិណបញ្ញត្តិផងកសិណបញ្ញត្តិណាហើយពាក្យថាអាយតនៈហ្នឹងប្រអត្ថាជាខេតក្នុងទីនេះមិនប្រែដល់គ្រឿងតទេជាខេតគឺជាដែនកើតនៃធម៌ទាំងឡាយណាជាដែនកើតនៃធម៌ទាំងឡាយដែលមាននៅកសិណនោះជាអារម្មណ៍ហ្នឹងហើយនៅហៅថាកសិណយតនៈណាដូច្នេះពាក្យថាកសិណយតនៈហ្នឹងគឺនិយាយស្រស់ស្ដាប់មកថាខេតដែលតែខែជាដែនកើតដោយធម៌ទាំងឡាយដែលមាននៅកសិណនោះជាអារម្មណ៍នៅពេលណាដែលយោគាវិចរនោះចម្រើននៅបថវីកសិណជាដើមហ្នឹងកុសលធម៌ទាំងឡាយណាមានមហាកុសលដែលព្យាយាមចម្រើននៅកសិណនោះរហូតដល់បានសម្រេចនៅរូបាវចរកុសលជាដើមហ្នឹងគឺធម៌ទាំងឡាយនោះឯងកើតឡើងព្រោះអាស្រ័យកសិណជាអារម្មណ៍ណាហ្នឹងហៅថាកសិណាយតនៈគឺធម៌ដែលជាខែតជាដែនកើតនៃណាជាដែនកើតនៃធម៌ទាំងឡាយដែលមាននៅកសិណនោះជាអារម្មណ៍ដូចចឹងកសិណទាំង10នេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតាមអធិស្ឋានបើយើងគិតទៅក្នុងការបែងចែកតាមចរិតវិញកសិណ4គឺនីលកសិណកសិណពួរខៀវបៃតកសិណកសិណពើលឿងលោហិតកសិណកសិណពើក្រហមហើយនឹងអោទិតកសិណកសិណពើសពីទី5ដល់ទី8ហ្នឹងណាបើយើងសំដែងតាមព្រះអភិធម្មគឺសម្រាប់បុគ្គលដែលជាតោសច្ចរិតអ្នកមានចរិតច
ខាវឆាវអ្នកមានចរិតក្រៅក្រោតអីហ្នឹងគឺត្រូវចម្រើននៅវណ្ណៈកសិណទាំង4នោះឯងហ្នឹងអញ្ចឹងរួមជាមួយនឹងព្រហ្មវិហារធម៌4ហ្នឹងបើយើងសំដែងតាមព្រះវិធម្មណាណាប៉ុន្តែនៅក្នុងកសិណ6ទៀតណាគឺកសិណ4ខាងដើមនិង2ខាងចុងទូទៅដល់បុគ្គលដែលមានចរិតទូទៅតែម្ដងមិនចំពោះទេហ្នឹងជាការសំដែងតាមបែបបរមត្ថធម៌ណាដែលលែកក្នុងបថវីកសិណនេះគឺយោគាវិចរហ្នឹងកំណត់យកនៅដីមួយជានិមិត្តយកដីមួយជានិមិត្តនេះសម្រេចឲ្យទៅលើយោគាវិចរបុគ្គលហ្នឹងត្រូវការដីបបណ្ណាត្រូវការដុំដីបបណ្ណាឬក៏កំណត់យកមករង្វង់1ម៉ែត្រជុំវិញឬក៏ប្រព័ន្ធលៀនជុំវិញឬក៏មួយវាលស្រែជុំវិញជាដើមអាហ្នឹងគឺស្រេចហើយទៅលើយោគាវិចរបុគ្គលហ្នឹងលោកកាន់យកនៅបថវីកសិណហ្នឹងមកធ្វើជានិមិត្តណាតាមអធិស្ឋានរបស់លោកបងណាតាមអធិស្ឋានរបស់លោកណាអញ្ចឹងខាងលើមានន័យថាលោកសំឡឹងទៅលើខាងលើគឺលើអាកាសខាងក្រោមគឺសំឡឹងលើផែនដីខាងទទឹងគឺអត់មានប្រមាណទេខាងទទឹងគឺផ្សាយទៅមិនមានប្រមាណអញ្ចឹងសម្រាប់ទៅលើយោគាវិចវគលហ្នឹងអ្នកដែលត្រូវការនៅនិមិត្តនោះបងនិមិត្តនោះការចម្រើននៅកសិណបញ្ញត្តិដូចជាចម្រើននៅបថវីកសិណជាអារម្មណ៍ជាដើមនេះរហូតដល់បានសម្រេចឈានណាបងណាបានសម្រេចឈានហើយក៏ព្យាយាមចម្រើននៅវិបស្សនាបន្តទៀតហើយបានសម្រេចមគ្គផលតាមបរិស័យចឹងទៅអញ្ចឹងគឺចំណុចទី1ចំណុចទី2គឺអបោកសិណលោកកំណត់យកទឹកជាអារម្មណ៍ទឹកនឹងទឹកដែលលោកជីដីដែលថាយកដាក់កឡុកហ្នឹងមកមកថាដកទុកយូរណាមិនដាក់ព្រៀមជ្រាបព្រៀបទេឬមិនក៏នៅនឹងបលាស់ថ្មអីឬមិនក៏ដាក់ទឹកក្នុងផ្ទិលឬមិនក៏សម្លឹងយកនៅទឹកស្ទឹងអីជាដើមលោកសម្លឹងនៅទឹកហ្នឹងមកជានិមិត្តជាអារម្មណ៍របស់កម្មដ្ឋានហ្នឹងចម្រើនរហូតដល់បានស្ងប់ចិត្តបានសម្រេចឈានហ្នឹងហើយហើយក៏ចម្រើនតទៅក៏រហូតដល់ចម្រើនវិបស្សនាបានសម្រេចមគ្គផលទំនោរដូចគ្នាជាមួយនឹងការចម្រើនបថវីកសិណព្រោះការចម្រើននៅកសិណនីមួយនីមួយសុទ្ធតែប្រព្រឹត្តទៅដើម្បីបានសម្រេចនៅឈានហើយការបានសម្រេចឈាននោះឯងដែលជាបទដ្ឋានជាបាតរបស់វិបស្សនាណាជាបាតរបស់វិបស្សនាទៅហើយផ្សាយទៅលើក្រមទៅតឹងដូចគ្នាអញ្ចឹងដែរដូចគ្នានៅបតវ័យកសិណអញ្ចឹងហើយទី3គឺទេជោកសិណគឺយកភ្លើងមកជាអារម្មណ៍ភ្លើងអីក៏ដោយក៏អញ្ចឹងញាតិញោមណាភ្លើងប្រទីបក្តីភ្លើងថាភ្លើងទៀនក្តីភ្លើងចង្កៀងក្តីភ្លើងអគីក្តីណាហ្នឹងក៏យកមកធ្វើជាអារម្មណ៍របស់កម្មដ្ឋានអ្នកបកគលខាគឺមានអធិស្ឋានខាងហ្នឹងផងណាពលឺភ្លើងដលាយហ្នឹងចាប់យកនៅពលឺភ្លើងយកភ្លើងហ្នឹងមកជាកសិណហើយក៏បរិកម្មទៅណាបរិកម្មរហូតដល់បានសង្កត់ចិត្តហើយបានសម្រេចឈានដូចគ្នាហ្នឹងសង្ខេបមកទី4វាយកសិណកំណត់នៅខ្យល់បងកំណត់យកខ្យល់ជានិមិត្តនេះលោកព្យាយាមទៅតាមអធិស្ឋានយកខ្យល់តាមបង្អួចក្តីឬក៏ចោះប្រទេសក្តារជាប្រហោងឲ្យកំណត់យកខ្យល់តាមប្រទេសក្តារនឹងក្តីឬមិនក៏យកខ្យល់ដែលនៅខាងក្រៅដូចទៅបក់ទៅដើមឈើអីក៏ដោយណាជាពិសេសគឺលោកបញ្ញុលអំពីការយកប្រទេសក្តារមកចោះគេថាមកវិលប្រទេសក្តារឲ្យមានប្រហោងទៅពេលដែលខ្យល់វាមកបក់មកគឺយកខ្យល់ដែលមកតាមប្រហោងប្រទេសក្តារជាដើមហ្នឹងមកជាកសិណហ្នឹងហើយកំណត់យក
ខ្យល់ខាងក្រៅច្រើនក៏បានដែរស្រ័យហើយទៅលើយោគាវិចារបុគ្គលគឺអ្នកដែលចម្រើននៅសមាធិនោះក៏ណាចម្រើននៅសមាធិនោះតាមអធិស្ស្រ័យអញ្ចឹងទៅហើយបានសម្រេចឈានបានជាបាតរបស់វិបស្សនាដូចគ្នាណាទី5នេះគឺនីលកសិនគឺកំណត់យកពណ៌ខៀវពណ៌ខៀវពណ៌អីក៏ដោយតែពណ៌ខៀវពណ៌របស់អវ័យក៏ដោយពណ៌របស់វត្ថុអីក៏ដោយពណ៌សម្បត្តិក៏ដោយពណ៌ស្លឹកឈើក៏ដោយពណ៌អីក៏ដោយឲ្យតែពណ៌ខៀវយកមកជានិមិត្តរបស់កម្មដ្ឋានឲ្យអប់រំចិត្តរហូតដល់បានសម្រេចឈានបានជាបាតរបស់វិបស្សនាដូចគ្នាទី6បៃតកសិនគឺយកនៅពណ៌លឿងនោះមកជាអារម្មណ៍ពណ៌សម្ពត់ក្តីពណ៌ស្លឹកឈើក្តីពណ៌អីក៏ដោយឲ្យតែមានពណ៌លឿងកំណត់យកនៅពណ៌លឿងនោះឯងមកជាអារម្មណ៍ចម្រើនឈានបានសម្រេចរហូតដល់បានជាបាតរបស់វិបស្សនាដូចគ្នាណាទី7ណាទី7លោហិតកសិនគឺពណ៌ក្រហមបើពណ៌ក្រហមណាពណ៌អីក៏ដោយកូនចាស់ញាតិញោមពណ៌សម្ពត់ក្តីពណ៌ស្លឹកឈើក្តីឬក៏ពណ៌អ្វីក៏ដោយឲ្យតែពណ៌ក្រហមហ្នឹងគឺលោកកំណត់យកមកជានិមិត្តរបស់កម្មដ្ឋានចម្រើនរហូតដល់បានសម្រេចឈានបានជាបាតរបស់វិបស្សនាដូចគ្នាទី8គឺអោទាតកសិនគឺពណ៌សកំណត់យកពណ៌សចម្រើននៅពណ៌សនោះមកជានិមិត្តរហូតដល់បានសម្រេចឈានហើយក៏បានជាបាតរបស់វិបស្សនាដូចគ្នាហ្នឹងគឺសង្ខេបសង្ខេបមកហើយនឹងទី9នេះគឺអាកាសកសិនណាអាកាសកសិនហ្នឹងគឺថាលោកចម្រើននៅអាកាសដែលបើកពីកសិនមកអាចរណចរណអាកាសអាកាសសោអនន្តោនេះអាកាសអាកាសមិនមានទីបំផុតណាការចម្រើននៅអាកាសមិនមានទីបំផុតនេះចុងក្រោយគឺលោកបានសម្រេចឈានហើយក៏បានជាបាតរបស់វិបស្សនាដូចគ្នាដែរហើយបានទី10នៅក្នុងទីនេះលោកអត់និយាយអំពីអាលោកកសិនទេគឺលោកនិយាយអំពីវិញ្ញាណកសិនទាំងខាងលើទាំងខាងក្រោមទៅទាំងមិនមានគូមិនមានប្រមាណដូចគ្នាគឺសំដៅយកវិញ្ញាណដែលដឹងណាវិញ្ញាណដែលដឹងនៅអារម្មណ៍ណាគឺការដឹងនៅអារម្មណ៍នោះឯងមិនមានប្រមាណទេវិញ្ញាណនៅអនន្តោដែរណាព្រោះវិញ្ញាណហ្នឹងគឺថាការដឹងនៅអារម្មណ៍ក៏មិនមានប្រមាណដែរដឹងអត់មានព្រំដែនណាដឹងអត់មានព្រំដែនដឹងអត់មានដែនកំណត់ទេដល់ដឹងដល់ណាដល់ណីដឹងច្រើនប្រការណាដូច្នេះយោគាវិចារបុគ្គលមិនថាតែបបចិត្តមិនថាតែក្រហាស់ទេមានអធិស្ស្រ័យក្នុងការចម្រើននៅកសិណាយតនៈគឺចម្រើននៅកសិនទាំង10ណាមួយដែលជាខេតជាដែនកើតនៃធម៌ទាំងឡាយដែលមាននៅកសិណជាអារម្មណ៍ព្យាយាមចម្រើនតាមអធិស្ស្រ័យណាដែលដូចថាបុគ្គលពួកខ្លះចូលចិត្តចម្រើននៅបតវ័យកសិណដែរចម្រើននៅដីដែរណាយកដុំដីមកជានិមិត្តតើបុគ្គលពួកខ្លះក៏មានអធិស្ស្រ័យចម្រើននៅអបោកសិណដែរយកទឹកមកជានិមិត្តចឹងទៅបុគ្គលពួកខ្លះចូលចិត្តចម្រើននៅទេជោកសិណយកភ្លើងមកជានិមិត្តតើបុគ្គលពួកខ្លះក៏ចម្រើននៅវាយោកសិនទៅយកខ្យល់ជានិមិត្តទៅបុគ្គលពួកខ្លះក៏ចម្រើននៅនីលកសិនយកនៅពណ៌ខៀវជានិមិត្តទៅជាអារម្មណ៍អញ្ចឹងទៅណាបុគ្គលខ្លះក៏ចូលចិត្តចម្រើននៅមេធ្យាស្រ័យចម្រើននៅបៃតកសិនទៅគឺចម្រើននៅពណ៌លឿងអញ្ចឹងទៅមកជាអារម្មណ៍ហ្នឹងទៅបុគ្គលខ្លះក៏ចម្រើននៅលោហិតកសិនពណ៌ក្រហមទៅបុគ្គលពួកខ្លះក៏ចម្រើននៅអតិតកសិនពណ៌សអញ្ចឹងទៅបុគ្គលពួកខ្លះក៏ចម្រើននៅអលោកកសិនអអាកាសកសិនអាកាសមិនមានទីបំផុតដឹងបុគ្គលខ្លះក៏ចម្រើននៅវិញ្ញាណកសិនអញ្ចឹងទៅនិយាយពីចិត្តដែលដឹងមិនមានប្រមាណហើយក៏ជាបដិបត្តិប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ដូចនេះណាប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ចិត្តប្រព្រឹត្តទៅដើម្បីបានសម្រេចនៅឈានមានបឋមឈានជាដើមដែលប្រកបដោយអង្គ5មានទូនាទីគ្រប់កង្កត់នៅនីវរណធម៌ដែលជាបដិបត្តិនោះណានឹងជាប្រសោតទី
ទី5ណាបងណានៅក្នុងមហាវគ្គទី3ហ្នឹងខ្ញុំណាអាត្មាបញ្យលខ្លីៗមកប៉ុណ្ណឹងបង